ពូជដែលរួមគ្នានឹងស្ត្រីនឹងយុវជនយុវតីដើម្បីឲ្យមានឆន្ទៈនិងសមត្ថភាពក្នុងការផលិតពូជនៅភូមិរបស់ក្បាលឃុំទាំងរុងស្រុកក្នុងវាងចាអញ្ចឹងយើងធ្វើការផ្សព្វផ្សាយដល់ស្ត្រីនិងយុវជនដើម្បីឲ្យមានចំណេះដឹងទទួលបាននូវបទពិសោធន៍នឹងការផលិតពូជសម្រាប់អភិវឌ្ឍភូមិឃុំចា Yeah.